Assalamualaikum warahmatullahi wabarakatuh. Innalhamdulillah, syukur telah menakun terjumpa Allah Subhanahu wa taala. Saudara muslimin muslimat di grup selain. Tengah ini yang tutup ban semnu muay pi bong pon របស់ yang dan ban chat sua ka do chi chol mok kan page samakum sembrah penyuan Islam Kampuchea dan kuat ban sua tha prasan ba គូស្វាមីភរិយាហើយស្វាមីរបស់គាត់មានចិត្តចង់រួមមេត្រីភាពជាមួយភរិយារបស់គាត់លើសលប់តើហុគមរបស់អ៊ីស្លាមអនុញ្ញាតដែរឬទេហើយសាឡាតរបស់ភរិយានោះយ៉ាងម៉េចដែរពាក្យប៉ុណ្ណឹងសំណួរនេះគឺមានទៅដល់ពីចំណុចទី 1 គាត់បានសួរថាប្រសិនបើស្វាមីមានចំណងលឹះលុបដើម្បីរួមមេត្រីជាមួយនឹងភរិយារបស់គាត់ក៏ប៉ុន្តែភរិយារបស់គាត់មានសុខភាពមិនសូវល្អមិនអាចទទួលក៏ដូចជាត្រត្រង់បាននៅអ្វីដែលចំណងក៏ដូចជាចិត្តចង់របស់ស្វាមីរបស់គាត់ចំណុចនេះ Allah Subhanahu Wa Taala បានហ្វឺម៉ានៅក្នុងសូរ៉ាអាល់បាការ៉ាដែលមានបន្ទូលថា Hunna libasul lakum wa antum libasul lahun. គឺមានន័យថាបណ្ណាស្វាមីទាំងអស់គឺជាបីដូចជាភួយឬក៏សម្លៀកបំពាក់ដែលគ្របដណ្ដប់សម្រាប់ភរិយាហើយភរិយាទាំងអស់បីដូចជាសម្លៀកបំពាក់ក៏ដូចជាភួយគ្របដណ្ដប់ទៅកាន់ស្វាមីរបស់ពួកគេផងដែរចំណុចនេះ Allah Subhanahu Wa Taala ចង់ ប្តីឬប្រពន្ធគឺអាចផ្ដល់ភាពកក់ក្ដៅគ្នាទៅវិញទៅមកមិនថាទាំងការរួមមេត្រីភាពទាំងការរស់នៅក្នុងជីវភាពប្រចាំថ្ងៃទី 2 Allah Subhanahu Wa Taala បានហ្វឺម៉ានក្នុងអាយ៉ាត់ផ្សេងទៀតនៅក្នុងសូរ៉ាអាល់បាការ៉ាផងដែរ Nisa ukum harsul lakum fa'tu harsul lakum anna syi'tum មានន័យថាទៅចំពោះបណ្ដាប្រពន្ធរបស់អ្នកចូលអ្នកធ្វើចុះនៅអ្វីដែលអ្នកមានគួរបំណងទៅកាន់ភរិយារបស់អ្នកផងដែរមានន័យថាហាឡលក្នុងការរួមចំណែកក្នុងការរួមមេត្រីភាពនៅក្នុងចំណុចនេះហាក់របស់ប្រពន្ធទៅកាន់ស្វាមីគឺទី 1 តអាចទៅចំពោះប្តីទី 2 រក្សាកេរ្តិ៍ឈ្មោះកិត្តិយសឲ្យស្វាមីទី 3 រក្សានៅទ្រព្យសម្បត្តិក៏ដូចជាផ្ទះសម្បែងនិងផ្ដល់នៅភាពល្អប្រសើរផ្សេងៗទៅចំពោះស្វាមីផងដែរនៅពេលដែលស្វាមីមានគោលបំណងក៏ដូចជាសំណូមពរទៅកាន់ភរិយាក្នុងការ រួមមេត្រីភាពគឺភរិយាត្រូវតែបំពេញជូននៅចំណុចនេះផងដែរក៏ប៉ុន្តែក្នុងនាមយើងជាស្វាមីបើសិនជាក្នុងករណីមានគោលបំណងក៏ដូចជាចំណងលើសលប់ពេកនោះក្នុងហុកគុំអ៊ីស្លាមគឺថាត់នៅក្នុងការហាមឃាត់ក៏ដូចជា ហារ៉ាមផងដែរប្រសិនវាគឺជាចំណុចមួយរវាងយើងជាប្តីប្រពន្ធដែលនិកាសទៅតាមច្បាប់របស់សាសនាអ៊ីស្លាមក៏ប៉ុន្តែបើសិនជាយើងធ្វើទៅលើសលប់ហួសព្រំខ្នាតហួសព្រំដែនគឺអាចចូលទៅក្នុងប្រការដែលហុកគុំអ៊ីស្លាមហាមឃាត់គឺអាចនិយាយបានថាហារ៉ាមផងដែរថាត់នៅក្នុងចំណុចដែលយើងបង្កើតទូរោះយើងបង្កើតភាពលំបាក ឲ្យអ្នកដតីបុគ្គលដែលផ្សេងពីខ្លួនយើងផងដែរចំណុចនេះរ៉ាស៊ូលឡោះក៏បានប្រសិទ្ធថាឡាដររ៉ាវ៉ាឡាឌីររ៉ាចូលអ្នកកុំបង្កើតនៅមុដរ៉ាត់មានន័យថាភាពលំបាកសម្រាប់ខ្លួនអ្នកហើយបង្កើតនៅភាពលំបាកទៅកាន់អ្នកផ្សេងផងដែរអ្វីដែលរ៉ាស៊ូលឡោះបានផ្ដាំផ្ញើអ្វីដែលរ៉ាស៊ូលឡោះហាមឃាត់ប្រសិនបើយើងអនុវត្តយើងធ្វើវាគឺ ចាត់ចូលក្នុងចំណុចដែលអ៊ីស្លាមហាមឃាត់ចាត់ចូលក្នុងចំណុចដែលហារ៉ាមផងដែរ
ចំណុចទី 2 គាត់បានសួរថា ចោះការសាឡាតរបស់ ភរិយានោះវិញ យ៉ាងម៉េចដែរ ប្រសិនបើគាត់មិន បំពេញតាមសំណុំពររបស់ស្វាមីរបស់គាត់ ប្រសិនបើសុខភាពគាត់ល្អ នោះនឹង ទទួលខុសនឹងទទួលទូសាពីអល់ឡោះស៊ុបហានវតាឡា ព្រោះចូលចំណុចដែរ មិន តអត់ទៅចំពោះស្វាមី ក៏ប៉ុន្តែប្រសិនបើសុខភាពគាត់មិនល្អ នោះ មិនជាបញ្ហាហើយមិន ទទួលបាបកម្មក៏ដូចជាទូសាអ្វីនោះឡើយ គាត់សួរចំណុចទី 2 ចោះការសាឡាតរបស់គាត់យ៉ាងម៉េចដែរ ការសាឡាតគឺជាកតបកិច្ច របស់បុគ្គលម្នាក់នោះ របស់ភរិយា ទៅនឹងអល់ឡោះស៊ុបហានវតាឡា វារឿង 2 ដាច់ដោយឡែកពីគ្នា ការបំពេញនូវគោលបំណងរបស់ប្តី ជាការតអាចទៅចំពោះស្វាមី រវាងមនុស្សនិងមនុស្ស ក៏ប៉ុន្តែ ការសាឡាតរបស់គាត់ គឺជាកតបកិច្ច រវាងភរិយារបស់គាត់ ហើយនឹង អល់ឡោះស៊ុបហានវតាឡា ជាបងប្អូនចង់ធ្វើនៅអ៊ុំរ៉ះបើតាអ៊ុំរ៉ះសម្រាប់អ្នកដែលស្នាប់ទៅឪពុកម្តាយរបស់យើងជីដូនជីតារបស់យើងដែលស្នាប់ទៅចង់ធ្វើអ៊ុំរ៉ះឲ្យគាត់អាចទំនាក់ទំនងជាមួយនឹងយើងបានផងដែរតម្លៃសម្រាប់